ព្រះអើយទៅលើតុងហៀនៅគ្រាចង់ដាច់ខ្យល់មួយជើងស្ដាំផងវិញបានត្រឹមតែពាក់ពាក់កណ្ដាលខ្លួនទេបាទព្រោះថាគ្រាទៀតជាងតាមង្គូក្រហមចឹងការវាយចេញក៏ពិបាកដែរបាទចូលគៀគ្រាជាប់ហើយយើងមើលបែងជើងកាច់បាទផ្ដួលក៏ប៉ុណ្ណេះបាទវរៈធារាតារាក៏ដាក់គ្រប់ជំហររបស់ខ្លួនបានល្អគុណតារាសុទ្ធធ្វើមកយើងវាទៅលើតុងហ៊ីតុងហ៊ីខំវត្តបាទសង្កត់ចិត្តឯងចាំមើលតែយើងខុសប្រហែលឯងឯងនឹងដឹងហើយយើងទៀបឯងជាយើងបៃមកលើយើងសម្បើមណាមកលុបឆ្វេងម្ដាយហើយក៏ធាក់ខែមកយើងទៀតតារានៅតែចូលអញ្ចឹងតុងហ៊ីបាទចាំមើលមួយជើងឯងបាទតាត់នេះដូចជាទឹកកម្លាំងទៅទៀតមួយជើងសងប្រះខយ៉ាងលឿនបាទដើរសម្ដៅមកមកហើយមកហើយណែលុកឆ្វេងទឹកស្រាំចូលរ៉ាមទឹកបាយបាទថែមទៀតខាងនេះនឹងប្រហែលកណ្ដាលតែប្រហែលប្រហោមានឱកាសវាយសិនទៅមានណាថាអីណែមួយជើងម្នាក់អូយប៉ះចូលតំបន់ហាមខត់ខ្ញុំហើយបាទតុងហ៊ីបាទសឡឹងមើលមុខគុណរាអូវេទនាំកាត់ចានអូយប៉ុន្តែបន្តិចទេបាទតារាៗចូលលុកវេថានស្ដាំទឹកស្ដាំទៅវិញចូលដល់នេះនៅទឹកជាមចឹងបាទប្រកណាប់ដៃជួយបីឲ្យបបៃគុំទៅទៀតហើយមួយជើងមួយជើងបាទចូលដល់តែម្ដងស្រាប់បាទធុនតារាតុងហ៊ីគាត់ខ្លីដល់តែខ្លីបាទចូលមកទៅបានដល់ប្រមាណទេណែបានពីរដៃហើយមួយជើងទៀតបាទវាយសងមកលើធុនតារាតារាដើរចូលទៀតហើយតុងហ៊ីចរិយាញឹមថយប៉ុន្តែឱកាសមានគេឆ្មក់បានមួយមួយយ៉ាងដែរបាទគាត់ឆ្វេងជើងទៅលើតុងហ៊ីតុងហ៊ីក្រាប់ផ្លត់ដល់ចូល3អូកាត់ចានហើយទៀតបាទកម្លាំងក្រៅកម្លាំងមហាកម្លាំងក៏បានតាត់ខ្យល់បាទបើថាធុនតារាគាត់មើលតែមិនដំណងគាត់ថយពុតបាទជើងវែងជើងប្រាស់លឿនហើយបាទលោកឆ្វេងអ្ហាមកជើងមកហើយមកហើយមួយចង្កងស្ដាំបោះថែមួយចង្កងទៀត3ចង្កងស្រុបមកងៃទៀងមកទៀតហើយសង្ឃឹមថាបានបាទគុំកែងទុកទៅលើចង្កាទៅរបស់បាទធុនតារាក៏មិនដែរលោកអញ្ញាកដាលបាទគឺលោកជាយាមបាទញែកបបែកនៅពីនេះបាទទឹកទី2នឹងក៏បាទបានបញ្ចប់អញ្ចឹងរងគូហមគុណតារាអូយជាវតុងហ៊ីបាទគេដល់វៃឆ្វេងទឹកស្ដាំទឹកកាប់ចានចាប់ជើងអុយយ៉ាអុយយ៉ាស្មាតមកដល់ហើយអូក្តាប់មាត់ច្នាំណាបាទមកនឹងក្តាប់មកប្រុងហក់កាប់ចានទៅលើមកតែម្ដងក៏បានមើលទៅដូចមិនដំណងក៏ទឹកវិញបាទគាត់មកជើងទៅលើតុងហ៊ីតុងហ៊ីដើរចូលមកវិញមកហើយមួយជើងសងចូលគ្រៀបគ្រៀបបោះជង្គង់ក្រាំទៅវិញរកកិច្ចបានអាយ៉ាក្តាប់បត់ដល់ដូរនេះក្តាប់តែជួយ5ទុកជួយ5វិញអូយរបូតមិនមែនរុញទេគាត់នៅសវ៉ាច់បាទក្រោមចាប់គេចាប់បន្ទប់បាទអង្គុយខ្លួនឯងមួយចូលមួយថយយ៉ាម៉េចតុងហ៊ីគាត់មិនទៅសង្វាទេពេលដែលគេឈរគេហៅថាមានលំនឹងហើយចំហស្រួលមួយនឹងគឺថាគាត់អត់ចូលទេបាទចាំមើលតើឲ្យឡង់ផុតឲ្យឡង់គឺគាត់ចាប់ផ្ដើមបាទចូលវាយយកតែម្ដងព្រោះថាគាត់ទៀតបាទកណ្ដាលថាគាត់ទៀតគាត់បាទចាំមើលតើឱកាសក៏ល្អគាត់នឹងធ្វើការវាយលុកហើយចាប់ផ្ដើមថយវិញហើយបាទគាត់ប្រាំយើងចាក់ថែមហើយក៏ប្រាក់គេជឿមិនដឹងមួយជើងស្ដាំវិញមកវិញហើយអូយដែរអុកចង្គំគេចាប់ជើងបានលើកបបាក់បាទធ្វើឲ្យអុកពូតឯងលុកឆ្វេងម្ដាយមកលើបាទតារាតុងហ៊ីប្រាប់ថយសិនអូយបាទទឹកមុខញញឹមដាក់ឌូរហូតទៀតគាត់ក្តាប់អត់ឈប់ទេចាក់មួយជើងមកលើតារាបាទនៅតែចូលតុងហ៊ីឈរត្រឹងលឹងគិតទៅកាត់ចានជើងឆ្វេងតារាតុងហ៊ីហើយអូតារាកាត់ចានទៀតអុកពូតបាទទឹកប្រាក់200,000ដល់ពីលោកប្រធានក្រុមប្រឹងប្រទឹងរងចាំហើយបើសិនជាធ្វើបានសម្រាប់ក្នុងការប្រាក់បច្ចុប្បន្នបាទមានកាត់ចានតែគាត់នេះគាត់ទៅអូយមួយដៃស្ដាំទូក្រាមមុខអញ្ញាក្តាមមកជួបការប្រកួតតែម្ដងណែ
พลอดคลับตัวเพลินกระดามุกแกรงบัวกิ้งโอ้โหอัดป้ามันกลัวเชื่อป้าตรงที่กี่ด้วยวานสบายป้าก็จำเมื่อแต่เอากาล้อว่าก็จะไหวลงตำรองมาแล้วนี่กี่ด้วยวานสบายใจมาได้มาอัญญากระดามันชดป้าก็แล้วก็ทุนดาราในขนมตักตีไปมานี่กิจการปลากันดับในบาดถงุ่นใบโจกระดานมุกแบบพลัดแต่มร้องมาแล้วนี่กับพงดามาคือตัดไซต์แต่โซ่ไอ้ดังครูนเอาไว้โอ้มาแต่กระสมมาพลองดูมามาแล้วยังไม่รอครับเนี่ยมากันดับในยังไม่มันกำรันนะดูโอ้เน่บังอัญญากระดาษมาได้มาหมอพลังเนี่ยมาเมื่อกระเรพลังหน้าได้ชุบมาหันติมาหมัดใดนี่กระดาษหมัดใดปุ๊บเป็นกระดาษกำลังนะน้องมาลูกอัญญากระดาษรถเตสกัดปุ๊บหายก็มาประชบกาประกู้แต่น้องลูกปีจงไงเขาจับจูงนี่จับเครียดโจลโอ้ดำตรงปะจักรเติมเนี่ยมาเอ็มอันนี้ก็หาดอกจักรเติมอยู่เมื่อดำตรงตุบเครียมาใบโจจะรอหนังลูนับเรื่องไอ้ลังปลาบุกขึ้นมาเนี่ยเตรียมมือเตรียมการเป็นยังไงบ้านคุณกระหม่อมบ้านเจ้าที่ต้องให้บ้านบุกเที่ยวบ้าน